បាទជំរាបសួរពុកម៉ែបងប្អូននៅក្នុង YouTube ទាំងអស់គ្នាបាទបងប្អូនថ្ងៃនេះគឺបងប្អូនចេញនៅវីដេអូព្រីចែកជូនដល់ពុកម៉ែបងប្អូនយកទៅលេងបន្តទៀតណាបងប្អូនណាបាទដោយសារកាលពីម្សិលមិញគឺបងប្អូនបានចេញទេបាទថ្ងៃទី5ណាពុកម៉ែបងប្អូនបាទអញ្ចឹងម្សិលមិញដោយសារមានមូលហេតុដោយសារលេខវាអត់សូវល្អដល់អញ្ចឹងទៅគឺបងប្អូនបានចេញទេណាពុកម៉ែបងប្អូនអញ្ចឹងរំលងមួយថ្ងៃកាលពីម្សិលមិញបាទហើយនេះជាតម្រុយដល់បងប្អូនឲ្យថ្ងៃទី4កាលពីម្សិលមួយថ្ងៃណាពុកម៉ែបងប្អូនបាទអញ្ចឹងក៏អធិស្ឋានផងដែររាល់ការខកខាននៅការចេញវីដេអូដើម្បីឲ្យពុកម៉ែបងប្អូនយកទៅលេងបាទអញ្ចឹងដោយបងប្អូនបានជម្រាបចឹងណាពុកម៉ែបងប្អូនណាបាទអញ្ចឹងម្សិលមិញគឺលេខវាអត់សូវល្អអញ្ចឹងបងប្អូនក៏អត់ហ៊ានទម្លាក់ឲ្យពុកម៉ែបងប្អូនដែរបាទអញ្ចឹងមានការខុសឆ្គងកន្លែងណាក៏សូមអធិស្ឋានបាទចឹងទេពុកម៉ែបងប្អូនបាទអ្នកដែលគាត់ចូលមើលណាវីដេអូនេះបាទតម្រុយបងប្អូនធ្វើនេះគឺចែកជូនដល់ពុកម៉ែបងប្អូនហ្វ្រីទេបាទអញ្ចឹងអ្នកដែលគាត់ចូលមើលក៏ជួយចុច Subscribe នៅ Channel បងប្អូនម្នាក់មួយផងណាបាទហើយនឹងកុំភ្លេចជួយចុច Like ដើម្បីជាការលើកទឹកចិត្តដល់បងប្អូនមួយផងដែរបាទអញ្ចឹងពុកម៉ែបងប្អូនសម្រាប់តម្រុយដល់បងប្អូនធ្វើហ្នឹងថ្ងៃទី6គឺបងប្អូនធ្វើរួចហើយអញ្ចឹងកុំឲ្យពុកម៉ែបងប្អូនក៏រងចាំយូរបងប្អូនសូមឲ្យបាទសូមឲ្យពុកម៉ែបងប្អូនចូលទៅមើលជាមួយបងប្អូនទាំងអស់គ្នាបាទពុកម៉ែបងប្អូនសម្រាប់ថ្ងៃទី6ណាពុកម៉ែបងប្អូនបាទអញ្ចឹងបងប្អូនមានតម្រុយដើម្បីឲ្យពុកម៉ែបងប្អូនយកទៅផ្សងសំណាងបាទសម្រាប់ម៉ោង4និងម៉ោង6ណាបាទអញ្ចឹងក៏មានប៉ុណ្ណឹងសម្រាប់ចែកជូនដល់ពុកម៉ែបងប្អូនជាប្រចាំថ្ងៃបាទអញ្ចឹងបងប្អូនក៏សុំហៅតែម្ដងកុំឲ្យពុកម៉ែបងប្អូនក៏រងចាំយូរបាទចេញថ្ងៃនេះរៀងលឿនបន្តិចដោយសារបាទតម្រុយដែលបងប្អូនចេញពីម្សិលមួយថ្ងៃម្សិលមិញហ្នឹងគឺអត់បានចេញបាទគឺអត់បានចេញទេម្សិលមិញអញ្ចឹងរំលងមួយថ្ងៃបាទអញ្ចឹងក៏ពុកម៉ែបងប្អូនបាទហេងទាំងអស់គ្នាសម្រាប់ថ្ងៃនេះបាទអញ្ចឹងបងប្អូនហៅតែម្ដងបាទគឺមានបាទ46បាទ7គាត់បាទ06និង67បាទសម្រាប់បាទលេខអូសខ្ទង់គឺមានអូស7បាទអូស40បាទអញ្ចឹងពុកម៉ែបងប្អូនអាចអូសយកទៅអូសបោកប៉ោះបានណាពុកម៉ែបងប្អូនសម្រាប់ថ្ងៃនេះគឺមានបាទលេខ3ខ្ទង់ក៏មាន704និង496បាទសម្រាប់លេខពិសេសថ្ងៃនេះគឺបងប្អូនទម្លាក់លេខអូសខ្ទង់បាទសម្រាប់លេខអូសខ្ទង់គឺមានអូស7ណាបងប្អូនណាបាទគឺបងប្អូនច្បាស់អូស7ថ្ងៃនេះបាទបងប្អូនអាចយកទៅអូសបានបាទសម្រាប់ប៉ោះ BC ណាបងប្អូនបាទអញ្ចឹងក៏អរគុណច្រើនចំពោះការតាមដានវីដេអូបងប្អូនបាទអញ្ចឹងយើងជួបគ្នានៅថ្ងៃស្អែក